ប្រជារដ្ឋមន្ត្រីក្រសួងសង្គមការិច្ចបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅប្រទេសអង់គ្លេសគូនប្រជារដ្ឋអាយដាមជាសុមេធីរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាមានឈ្មោះថាជាសុផានីបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ជំនាញពាណិជ្ជកម្មអន្តរជាតិនៅប្រទេសអង់គ្លេសអាយដាមជាសុមេធីបានលើកឡើងតាមរយៈ Facebook កាលពីថ្ងៃទី30ខែសីហាឆ្នាំ2024យ៉ាងដូចនេះថាអបអរសាទរកូនប្រុសច្បងជាសុផានីដែលបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ជំនាញពាណិជ្ជកម្មអន្តរជាតិពីសាលា Holt International Business School នៅចក្រភពអង់គ្លេសអាយដាមរដ្ឋមន្ត្រីបានបន្ថែមថាប៉ាម៉ាក់និងក្រុមគ្រួសារទាំងមូលពិតជាមានមោទនភាពចំពោះកូនខ្លាំងណាស់ដែលបានមើលឃើញកូនទទួលសញ្ញាបត្រនៅក្នុងថ្ងៃនេះសមត្ថភាពនេះបានមកពីការខិតខំប្រឹងប្រែងនិងការបដិញ្ញាចិត្តរបស់កូនកូនត្រូវតែធ្វើបែបនេះបន្តទៀតនេះគ្រាន់តែជាការបើកទំព័រថ្មីមួយទៀតនៃឆាកជីវិតរបស់កូនកូនត្រូវចាំថានឹងក្រុមគ្រួសារទាំងអស់ដែលនៅពីក្រោយគាំទ្រកូនសម្រាប់ដល់គោលដៅបន្តទៀតដើម្បីក្លាយជាធនធានដ៏មានតម្លៃនិងប្រយោជន៍ដល់សង្គមជាតិជាចុងក្រោយប៉ាម៉ាក់សូមជូនពរកូនឲ្យមានសុខភាពល្អប្រាជ្ញាភ្លឺថ្លាឆ្លៀសវៃនិងសុខចម្រើនគ្រប់វេលាដោយក្តីស្រឡាញ់នឹងមោទនភាពគ្មានទីបញ្ចប់សូមជម្រាបថាអាយដាមជាសុមេធីជាកូនប្រុសពៅក្នុងចំណោមបងប្អូនបង្កើត7នាក់របស់សម្តេចអគ្គមហាធំពោធិសាលជាស៊ីមអតីតប្រធានព្រឹទ្ធសភានិងលោកជំទាវញ៉ាំសឿនលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកជំទាវជាផលុននិងមានកូនប្រុសស្រីចំនួន5នាក់